ទស្សនិកជនជាទីគោរពទីភ្នាក់ងារព័ត៌មាន Interfax នៅថ្ងៃអង្គារទី20ខែមិថុនាឆ្នាំ2023បារីកាយដឹងថារុស្ស៊ីបានផាកពីនៃកម្មវិធី Telegram និង Viber ជំវិញខ្លឹមសារតាក់ទងទៅនឹងសង្គ្រាមនៅអ៊ុយក្រែនដែលរុស្ស៊ីចាត់ទុកថាគឺជាប្រតិបត្តិការយោធាពិសេសទីភ្នាក់ងារព័ត៌មាន Interfax បារីកាឲ្យដឹងនៅថ្ងៃអង្គារទី20ខែមិថុនាថាក្រុមហ៊ុនដែលនៅពីក្រោយកម្មវិធីសារ Telegram និង Viber ត្រូវបានពិន័យដោយតុលាការក្រុងមូស្គូសម្រាប់ការខកខានក្នុងការលុបចេញនូវអ្វីដែលរុស្ស៊ីចាត់ទុកថាជាខ្លឹមសារខុសច្បាប់ពាក់ព័ន្ធនឹងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែន Interfax បាននិយាយថា Telegram ដែលមានមូលដ្ឋាននៅទីក្រុងដូបៃត្រូវបានបញ្ជាឲ្យបង់ប្រាក់ចំនួន 47,525 ដុល្លារខណៈក្រុមហ៊ុនជប៉ុនដែលនៅពីក្រោយកម្មវិធី Viberក៏ត្រូវបានផាកពីនៃចំនួន1លានរូបផងដែរកម្មវិធី Telegram ដែលបង្កើតឡើងដោយបងប្អូនបង្កើតជនជាតិរុស្ស៊ីលោក Pavel និងលោក Nikolai Durov ក្នុងឆ្នាំ2013គឺមានប្រជាប្រិយភាពខ្លាំងនៅក្នុងប្រទេសរុស្ស៊ីដែលវាត្រូវបានប្រើប្រាស់ជារៀងរាល់ថ្ងៃដោយវិមានក្រំឡាំងនិងក្រសួងការពារជាតិក៏ដូចជាអ្នកសារព័ត៌មានអេសរាជជនប្រឆាំងក្រមសិទ្ធិមនុស្សនិងប្រជាជនសាមញ្ញរាប់លាននាក់នៅទូទាំងពិភពលោកទីភ្នាក់ងារព័ត៌មានថាបាននិយាយថាការផាកពីនៃដែលដាក់លើកម្មវិធី Telegram ធ្វើឡើងក្រោមមូលហេតុថាក្រុមហ៊ុនមួយនេះបានបដិសេធក្នុងការដកចេញនូវមាតិកាចំនួន32ដែលផ្សព្វផ្សាយព័ត៌មានមិនពិតអំពីអ្វីដែលរុស្ស៊ីហៅថាប្រតិបត្តិការយោធាពិសេសរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនថាស្បារីកាផងដែរថាតុលាការទីក្រុងមូស្គូដូចគ្នាកំពុងស៊ើបអង្កេតករណីមួយប្រឆាំងនឹងក្រុមហ៊ុន Apple ដែលត្រូវបានចោទប្រកាន់ផងដែរពីបទបរាជ័យក្នុងការលុបមាតិកាខុសច្បាប់